សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាសេចក្តីរាយការណ៍ពីការទីមទារឲ្យមានការដោះលែងលោករងឈុនវិញមេធាវីការពារក្តីនិងសាច់ញាតិរបស់លោករងឈុនកំពុងស្វាស្វែងរកដំណោះស្រាយដើម្បីឲ្យមេដឹកនាំសហជីពលោករងឈុនមានសេរីភាពឡើងវិញដោយប្តឹងទៅសាលាឧទ្ធរណ៍ស្នើសុំឲ្យលោករងឈុនបាននៅក្រៅខុំបណ្ដោះអាសន្ន ចារីឯកក្មួយប្រុសរបស់លោករងឈុននិងដាក់ញត្តិទៅអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជានៅព្រឹកថ្ងៃច័ន្ទនេះដើម្បីឲ្យជួយអន្តរាគមន៍មេធាវីការពារក្តីឲ្យលោករងឈុនគឺលោកសំសុគង់ឲ្យអាស៊ីសេរីដឹងថាស្លាឧត្តរនឹងបើកសវនកម្មសំណើសុំនៅក្រៅខុំរបស់លោករងឈុននៅព្រឹកថ្ងៃទី26ខែសីហាខាងមុខលោកមេធាវីរំពឹងថាកូនក្តីរបស់លោកនឹងអាចទទួលបានសេរីភាពឡើងវិញ ដើម្បីបំពេញការងារសម្រាប់សង្គមកម្ពុជាតទៅទៀតលោកមេធាវីបញ្ជាក់ថាការសម្រេចប្តឹងឧត្តរនេះក្រោយពេលសាលាដំបងរាជធានីភ្នំពេញចេញដីកាសម្រេចមួយមិនអនុញ្ញាតឲ្យលោករងឈុនអាចនៅក្រៅខុំបណ្ដោះអាសន្នបានកាលពីពេលថ្មីៗនេះលោកសំសុគង់ដែលទៅបានជួបកូនក្តីកាលពីប្រមាណថ្ងៃមុននេះឲ្យដឹងទៀតថាលោករងឈុនពេលនេះមានសុខភាពល្អធម្មតា អញ្ចឹងក្រុមមេធាវីការពារឲ្យលោកគ្រូទាំងអស់នឹងត្រៀមខ្លួនដើម្បីបញ្ចូលរួមការពារកូនក្តីនៅថ្ងៃទី26មួយពេលម៉ោង8ព្រឹកនៅសាលាតទៅតាមនីតិវិធីច្បាប់រីឯក្មួយប្រុសរបស់លោករងឈុនម្នាក់ឈ្មោះរងវិជាបានសរសេរនៅលើ Facebook ថាក្នុងនាមជាសាច់ញាតិនិងជាតំណាងសមាគមសហជីពនិងយុវជនលោកនឹងដាក់ញត្តិទៅការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជា ដើម្បីសូមអន្តរាគមន៍ឲ្យមានការទម្លាក់ចោលនៅរាល់បទចោតប្រកាន់ទាំងអស់និងដោះលែងលោករងឈុននោះបញ្ជាក់ថាការដាក់ញត្តិនេះចាប់ផ្ដើមនៅវេលាម៉ោង8:30នាទីព្រឹកថ្ងៃទី21ខែសីហាលោករងវិជាដែលសកម្មនៅក្នុងការទាមទារនៅខាងមុខតុលាការក្រុងភ្នំពេញឲ្យមានការដោះលែងលោករងឈុនបានប្រាប់អាស៊ីសេរីថាលោករំពឹងថាអង្គការសហប្រជាជាតិនិងប្រទេសប្រជាធិបតេយ្យនឹងជួយអន្តរាគមន៍ឲ្យមានការដោះលែងលោករងឈុន យុវជនរូបនេះឲ្យដឹងដែរថាលោកនឹងដាក់ញត្តិទៅបណ្ដាប្រទេសប្រជាធិបតេយ្យនិងបន្តសកម្មភាពនានាទៀតក្នុងការទាមទារឲ្យលោករងឈុនមានសេរីភាពឡើងវិញខ្ញុំជឿថាបណ្ដាប្រទេសប្រជាធិបតេយ្យក៏ដូចជាអង្គការសហប្រជាជាតិនិងអន្តរាគមន៍ឲ្យមានការដោះលែងលោករងឈុនពីព្រោះអ្វីដែលលោករងឈុនបានធ្វើគឺលោកគ្រាន់តែស្នើ ទៅរៀបរដ្ឋាភិបាលកម្ពុជាឲ្យដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋដែលកំពុងកើតមានក៏ដូចជាការការពារអធិបតេយ្យរបស់កម្មកកម្មការនីនិងលោកគ្រូអ្នកគ្រូបែរជាតុលាការមកចោទប្រកាន់មកចាប់ចងលោករងឈុនទៅវិញអញ្ញាធិបបានចាប់ខ្លួនលោករងឈុនកាលពីយប់ថ្ងៃទី31ខែកក្កដាដោយចោទប្រកាន់និងឃុំខ្លួនលោកពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងររដ្ឋសន្តិសុខសង្គម ក្រោយពេលអ្នកខ្លាមើលបញ្ហាព្រំដែននិងសហជីពនឹងជាគ្រូបង្រៀនរូបនេះចុះទៅខ្លាមើលនិងផ្ដាល់បទសម្ភាសជាមួយអាស៊ីសេរីពាក់ព័ន្ធនឹងការចោទថាវៀតណាមបានរំលោភយកដីពលរដ្ឋខ្មែរនៅក្នុងខេត្តត្បូងឃ្មុំក្រោយមកគឺថ្ងៃទី16ខែសីហាលោកហ៊ុនសែនបានចេញមុខព្រមាននិងចាប់ខ្លួនអ្នកណាដែលហ៊ាននិយាយរិះគន់បញ្ហាព្រំដែនដោយលោកចាត់ទុកថានោះគឺជាបទល្មើសជាក់ស្ដែងដែលត្រូវចាប់ខ្លួនភ្លាមៗ ចលនានាងជាទីមេត្រីងាកមកព័ត៌មានពីរឿងក្តីក្តាំរបស់សកម្មជនគណៈបកសង្គ្រោះជាតិឯណេះវិញប្រពន្ធនឹងកូនរបស់សកម្មជនគណៈបកសង្គ្រោះជាតិគ្រងនាំគ្នាទៅតវ៉ាសាជាថ្មីទៀតនៅខាងមុខសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃសុក្រទី28ខែសីហាខាងមុខដើម្បីទាមទារឲ្យតុលាការដោះលែងប្តីនិងឪពុករបស់ពួកគេពីពន្ធនាគារវិញដោយឥតលក្ខខណ្ឌសច្ញាតសកម្មជនគណៈបកប្រឆាំងទាំងនោះ នៅតែចាត់ទុកការចាប់ខ្លួននេះថាជាការធ្វើបាបពលរដ្ឋស្លូតត្រង់ដើម្បីបំពេញមហិច្ឆតានយោបាយរបស់គណៈបកកាន់អំណាចចលូវ៉ែនសុមេតរាយការណ៍អំពីរឿងនេះប្រពន្ធសមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកស៊ុនធុនគឺលោកស្រីសេងចន្ទថាប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី23សីហាថាពួកលោកស្រីបានព្រមព្រៀងគ្នាតវ៉ាជាថ្មីទៀតនៅចុងខែសីហានេះដើម្បីស្វែងរកយុត្តិធម៌ឲ្
បន្តថាមូលហេតុដែលពួកលោកស្រីតវ៉ា
đôi xa mình bên chất chấm phu hà nhà thơ chấp đây là bỏ phô lục sợi nâng sạc mà chôn nâng dô bài tiếng lúc đã cúc đôi à dô tịch thò vì bố phụ quát mình bàn bật bật khâu cho bác ở vầy lời bộ nhóm từng ăn cứ ăn miên khát thế chẳng ở cái thứ tục bụng mình nên bàn nạc ra nơi để to su chmô từng mục hầu to ta miên nằm nạc sài bộ ấy ca chứ chẳng như thừa bộ nhóm nơi mình nghiêm tụ bây chứ chặt giang nạc ở đảo đậm bây ở miên lực thị chứ thực tại tờ lọc mà vên hay ở miên nằm nạc sài xong rạp bộ nhóm bây giờ mình to và to từ kia thế nhưng căn tại bắt băng sợi phiếp căn tại trời ta gầy chẳng xong mọi bộ con ăn như công khát nơi từng vừa cọ bà nhà thô bà nhà căn nằm nạ chẳng á dương từ to su lang ba dương to su khi nè nạ chui to su dương cái phù kê nè thông cái kết từ sau kết từ sau bãi lục sợi ở đằng tiệt thà bùa lục sợi sau sợi đái đã khan thưa bát tử cam cao từ ngày sau còn lòng từ đời xa chỉ ngày chụp sầm rã song ngày bon trôi năm mai đại môn trời đi cá ông cả sừng cung sư vớ prom tiếng cam bạc có chụp sầm rã lồng hai cài đôi chân ấy ប្រសិនបើពួកលោកស្រីតវ៉ាក៏ប្រជាពលរដ្ឋមិនសូវចាប់អារម្មណ៍ដែរចាប់តាំងពីអាជ្ញាធរចាប់ខ្លួនសកម្មជនបក្សសង្គ្រោះជាតិដាក់ពន្ធនាគារមកប្រពន្ធនឹងកូនកូនរបស់ពួកគេនាំគ្នាធ្វើបាតកម្មចំនួន9លើកមកហើយដើម្បីដាក់សម្ពាធឲ្យតុលាការដោះលែងអ្នកទោសនយោបាយទាំងនោះឲ្យមានសេរីភាពវិញការតវ៉ាដោយអហិង្សារបស់ក្រុមស្រីទាំងនេះត្រូវបានកងសន្តិសុខខណ្ឌ7មករាបង្ក្រាបដោយហិង្សា បណ្ដាលឲ្យក្រុមស្ត្រីជាច្រើនអ្នករងរបួសដៃជើងនិងគ្រេចចង្កេះជាដើមប្រពន្ធជនជាប់ឃុំលោកស្រីសេងចន្ទថាសំណុំពរឲ្យអាជ្ញាធរឈប់បង្ក្រាបដោយហិង្សាលើពួកលោកស្រីបន្តទៀតព្រោះពួកលោកស្រីតវ៉ាដោយសន្តិវិធីនិងអហិង្សាអាស៊ីសេរីមិនអាចតាក់ទងអភិបាលរាជធានីភ្នំពេញលោកខួងស្រេងដើម្បីសូមអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី23សីហាប៉ុន្តែអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកឹមខឿន ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី9សីហាថាសច្ញាតជនជាប់ឃុំទាំងនោះត្រូវសុំច្បាប់ពីអាជ្ញាធរជាមុនសិនបើពុំដូច្នោះទេពួកគេនឹងមិនអាចតវ៉ាបានឡើយលោកបញ្ជាក់ថាការតវ៉ាទាមទារឲ្យដោះលែងបុគ្គលណាម្នាក់ដែលតុលាការបានចាត់ប្រកាសនោះគឺជាការដាក់សម្ពាធដល់តុលាការនិងជាទង្វើខុសច្បាប់ដូច្នេះបិសងតវ៉ាទាមទារដោះលែងជនណាម្នាក់នោះគួរតែអនុវត្តតាមទេពីច្បាប់ បាទរមីតវីរអីតបីតស៊ូឡើងសំដកាការពារគុណសិទ្ធិដីបាទនេះខ្ញុំគាត់ជាជួយពីចំណុចប៉ុណ្ណឹងផ្ទុយពីការលើកឡើងរបស់មេប៉ូលីសរូបនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាការតវ៉ាដោយសន្តិវិធីដើម្បីទាមទារឲ្យតុលាការដោះលែងជនណាម្នាក់គឺជាសិទ្ធិសេរីភាពសំដែងមតិរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញ លោកចាត់ទុកការបង្ក្រាបដោយហិង្សារបស់អាជ្ញាធរគឺជាការរំលោភបំពានលើសិទ្ធិសម្ដែងមតិរបស់ប្រជាពលរដ្ឋ បញ្ហានៃការចាប់ខ្លួនទាំងអស់នោះវាមិនមែនជាការមួយដែលធ្វើត្រឹមត្រូវតាមច្បាប់ពីព្រោះទេយល់ថារឿងនឹងវាជាមានទំនាក់ទំនងបញ្ហានយោបាយច្រើនជាងបញ្ហាច្បាប់ដូច្នេះបើសិនជាយើងយករឿងមួយដែលយើងយល់ថាជាបញ្ហាពាក់ព័ន្ធនឹងរឿងនយោបាយច្រើនជាងច្បាប់ហើយយើងយកទៅឲ្យច្បាប់ដោះស្រាយវាពិបាកនៅក្នុងការដោះស្រាយណាហើយយើងទៅខិតខំដាក់មេធាវីទោះបីថាមេធាវីនឹងខ្ញុំចង់និយាយថាមេធាវីនឹងមកពីឋានប្រអិនទៀតក៏
័ន្ធច្បាប់ប្រព័ន្ធអីនឹងទេក្រុមអង្គការជាតិនិងអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទាមទារឲ្យអាជ្ញាធររដ្ឋាភិបាលបញ្ឈប់ការយាយីនិងការបង្ក្រាបដោយហិង្សាលើក្រុមគ្រួសាររបស់សមាជិកគណៈបក្សសង្គ្រោះជាតិហើយអនុញ្ញាតឲ្យស្ត្រីទាំងនោះបន្តការតវ៉ាដោយសន្តិវិធីព្រោះការស្វែងរកយុត្តិធម៌គឺមិនមែនជាបទអក្រិតនោះទេក្រុមអង្គការផ្នែកសិទ្ធិមនុស្សទាំងនេះក៏បានទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងសកម្មជននយោបាយដែលត្រូវបានចាប់ឃុំខ្លួនដោយមិនត្រឹមត្រូវទាំងនោះវិញផងដែរចាប់តាំងពីដើមខែមករាឆ្នាំ2020មកអាជ្ញាធរចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិប្រមាណ20នាក់ហើយដាក់ពន្ធនាគារព្រៃសរតុលាការបានចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់យោធាមិនឲ្យស្ដាប់បង្គាប់ញុះញង់ឲ្យប្រព្រឹត្តបទអក្រិតជាអាតញុះញង់បង្កឲ្យមានភាពវឹកវរក្នុងសង្គមនិងពីបទប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប្រពន្ធនិងកូនជន់ជាប់ឃុំទាំងនោះចាត់ទុកការចោទប្រកាន់នេះថាជាទង្វើអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់មិនអាចទទួលយកបានឡើយពីព្រោះជាការបំបិតមាត់អ្នកមាននិន្នាការនយោបាយផ្ទុយពីរដ្ឋាភិបាលឯកបកដើម្បីបានបន្តអំណាចទៅមុខខ្ញុំបាទប៉ែនសុខមេតអាស៊ីសេរី
ចលនានេះជាទីមេត្រីនៅក្នុងរឿងនេះដែរក្រុមភារយាសកម្មជនគណបកប្រឆាំងនៅតែបដិញ្ញាចិត្តទាមទារឲ្យដោះលែងប្តីឡើងវិញដដែលបើទោះបីជាអាជ្ញាធរបង្ក្រាបយ៉ាងណាក្តីភារយាចៅសង្កាត់ជាប់ឆ្នោតនៅផ្សារដេប៉ូទី3ក្នុងខណ្ឌទួលគោកលោកខឹមភីណាគឺលោកស្រីសុកប៉ូលីម៉ាអះអាងថាលោកស្រីលែងខ្លាចស្លាប់ទៀតហើយព្រោះថាគ្រួសាររបស់លោកស្រីរងទុក្ខនិងអយុត្តិធម៌ដែលធ្វើឲ្យជីវភាពរស់នៅរបស់ពួកគេនៅពេលបច្ចុប្បន្ននេះគឺពិបាកជាងស្លាប់ទៅទៀតអ្នកស្រីថាបើមិនតស៊ូរើបំរាស់ទីនោះការគៀបសង្កត់និងការរឹតបន្តឹងគឺនៅតែបន្តចាសសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកទីនសាការីយ៉ានិងលោកស្រីសុកប៉ូលីម៉ាភរិយារបស់លោកខឹមភីណាចៅសង្កាត់ជាប់ឆ្នោតនៅផ្សារដេប៉ូ3ក្នុងខណ្ឌទួលគោកដែលកំពុងជាប់ពន្ធនាគារនេះដូចតទៅលោកស្រីសុកប៉ូលីម៉ាជាដំបូងនេះខ្ញុំសូមជម្រាបសួរអំពីបច្ចុប្បន្នភាពពីស្ថានភាពរបស់ស្វាមីលោកស្រីនៅឯពន្ធនាគារនោះដូចម្ដេចដែរឥឡូវនេះបាទចាកន្លងមកខ្ញុំបានទៅសួរសុកទុកគាត់និយាយរួមទៅស្ថានភាពគាត់គឺមិនល្អទេលោកគ្រូគាត់កើតលំមាស់កើតលំមាស់ឲ្យឲ្យឆ្នាំឲ្យលេបអត់អត់បានទៀតស្ថានភាពវាមិនល្អហ្មងសម្រាប់ស្វាមីខ្ញុំពេលដែរខ្ញុំទៅសួរសុខទុក្ខម្ដងមានអ្នកស្គកចង់និយាយអីក៏ពិបាកដែរដល់អញ្ចឹងខ្ញុំមិនអាចទទួលបានទេខ្ញុំជាប្រពន្ធជនរងគ្រោះខ្ញុំមិនអាចទទួលនៅទង្វើអយុត្តិធម៌ចំពោះពួកគាត់ចំពោះស្វាមីខ្ញុំចំពោះអ្នកទាំងអស់ហ្នឹងគឺខ្ញុំមិនអាចទទួលបានទេទង្វើអយុត្តិធម៌ណាស់យកគាត់ទៅឃុំមិនយកទៅឲ្យល្អជាអីលោកគ្រូយកទៅឲ្យគាត់កើតលមាស់កើតអីមុខទឹកមួយថ្ងៃទឹកពីរស្ដល់ទេបើចង់មុខចេញទៅមួយធុង2ដុល្លារលោកគ្រូណាអាចយកធាត់ចំពោះខ្ញុំចំពោះអ្នកផ្សេងផ្សេងទៀតណាគឺខ្ញុំអាចទទួលបានទេលោកគ្រូសូមឲ្យគាត់នឹងដោះលែងស្វាមីខ្ញុំនឹងអ្នកទាំងអស់នឹងចាក់ឆ្លងមកដោះលែងអត់មានសេរីភាពវិញគាត់មានខុសអីទេហើយគាត់មិនដែរបានវាយអ្នកណាបានម្ដាយទេណានឹងសូមឲ្យគាត់ដោះលែងស្វាមីខ្ញុំជាបន្តហ្មងទៅព្រោះរាល់ថ្ងៃគាត់មានជំងឺប្រចាំកាយលោកគ្រូគាត់ចាស់ហើយគាត់ឈឺអីដែរបាទជំងឺប្រចាំកាយយើងត្រូវដោះលែងជំងឺប្រចាំកាយគាត់ឈឺដែរបាទអូស្រីជំងឺគាត់ថាលឿឈាមជាតិអាសិចឡើងអីចឹងលោកគ្រូហើយមកអញ្ចឹងនេះកែលមាស់លោកគ្រូមកអាទិត្យគេឲ្យទៅម្ដងឯសប្ដាហ៍មុនមកអាទិត្យពីរដងសប្ដាហ៍នេះមកអាទិត្យតែម្ដងទេទៅសួរសុខទុក្ខសួរសុខទុក្ខបានតែ3នាទីគ្រូខុសពី3នាទីគេកាត់យើងវាថាបាត់សឹកហ្មងបាត់សឹកយើងឲ្យយើងនិយាយគ្នាហ្មងណាស្គកចឹងទង្វើហ្នឹងគឺខ្ញុំជាប្រពន្ធជារងគ្រោះខ្ញុំមិនអាចទទួលបានទេបាទបានមិនខ្ញុំកន្លងមកអត់មានខុសអីហងគេព្រលាយប៉ាគាត់ធ្វើសំឡងធ្វើអីសុំមករស់គេមិនឲ្យរស់ផងលោកគ្រូវាអាចនឹងធន់ណាបើយើងមិនខំតស៊ូនៅមុខតុលាការតទៅទៀតអ្នកណាជួយក្រៅពីប្រពន្ធជារងគ្រោះត្រូវតតវ៉ានៅមុខតុលាការរាល់ថ្ងៃសុខលោកត្រាតែមានដំណោះស្រាយដោះលែងពួកគាត់ទាំងអស់នឹងឲ្យមានសេរីភាពពេញលេញនៅលើកម្ពុជាបាទបើស្ដាប់ទៅមកគឺមិនខុសពីករណីលោករងឆុនទេដែលសាច់ញាតិរបស់លោកទៅសួរសុខទុក្ខហើយការរមាស់ដូចគ្នាហើយមានអង្គរៈយាមកាមតឹងរឹងមានថាខាងឆ្មាំពន្ធនាគារនៅឃ្លាំមើលមិនអោយសួរសុខទុក្ខឬក៏និយាយចែកគ្នាមានរយៈពេលវែងទេសាច់ញាតិរបស់លោករងឆុនថាបាន5នាទីចំពោះលោកស្រីបាន3នាទីទេក្នុងរយៈពេល3នាទីហ្នឹងបាននិយាយអីខ្លះទៅ3នាទីបែបនេះបាទ3នាទីបាននិយាយសួរសុខភាពមិនអីគាត់ថាអត់អីទេប៉ុន្តែខ្ញុំមើលសុខភាពគាត់ស្លេកចូលគ្រូស្លេកហ្មងស្លេកខ្លាំងហើយចំពោះអ្នកគ្រឿងញៀនចោលឆក់វិញជួបមាត់សរៃមាត់សរៃឲ្យចិត្តពេញលេងតែចំពោះពួកខ្ញុំវាថាគេថាពួកខ្ញុំក្បត់នយោបាយហ្នឹងវាអត់មានចិត្តពេញលេងសម្រាប់ពួកខ្ញុំទៅសួរសុខទុក្ខទេលោកគ្រូទង្វើអាចរកធម៌មែនតើណាលោកគ្រូខ្ញុំអាចទទួលបានទេណាក៏ហើយគុំខិតបាក់ខ្មែរដល់ណាទៀត40ឆ្នាំហើយអលាយគ្រប់យ៉ាងហើយខ្ញុំនិយាយខ្ញុំលែងខ្លាចងប់ទេលោកគ្រូដំណាក់កាលនេះខ្ញុំលែងខ្លាចងប់ហើយខ្ញុំត្រូវទៅមុខជីវិតខ្ញុំអត់ចុះចាំទេខ្ញុំឈឺចាប់គាត់គ្រូ40ឆ្នាំមកគ្រូខ្ញុំឈឺចាប់រោគអាយុធន់ណាលោកគ្រូអាយុ20ឆ្នាំខ្ញុំឆ្អែតហើយពើពើមកជំនាន់នេះទៀតធ្វើបាបអ្នកសោកត្រង់ទងមើលហ្នឹងខ្ញុំមិនអាចទទួលបានទេសូមឲ្យអង្គការអាជីវទូតប្រចាំនៅប្រទេសកម្ពុជាធំធំជួយពួកខ្ញុំផងពួកខ្ញុំដាច់ខ្យល់បដាបដាហើយចប់គប់បដាបដាហើយសូមទូតបញ្ជាក់ពួកខ្ញុំចូលគប់អស់ហើយវេទនាទាំងរស់ស្លាប់ទាំងរស់ពីថាទៅណាមកណាភ្នាក់គេចោលចឹងគ្រូចេញទៅផ្ទះតាមមើលរហូតចូលផ្ទះគេតាមមើលយើងរហូតណាវាអាចនឹងធោះគ្រូទង្វើនេះគឺខ្ញុំមិនអាចទទួលបានទេខ្ញុំសូមឲ្យវិជ្ជាពលរដ្ឋខ្មែរទូទាំងប្រទេសគ្រប់ឡើងតាម
លោកស្រីបូលីម៉ាមានប្រសាសន៍ថាលោកស្រីម្លែងខ្លាចទៀតហើយហើយទោះជាយ៉ាងណាក៏ដោយនៅតែបោះជំហានទៅមុខនៅក្នុងការទាមទាររយយុត្តិធម៌ឲ្យស្វាមីហើយនឹងយុត្តិធម៌ដល់សង្គមនេះលោកស្រីបញ្ហានេះតើផែនការនៅថ្ងៃសុខខាងមុខនេះនឹងធ្វើអ្វីទាមទារឲ្យជួបជុំបែបណាទៀតបើឃើញថាការដល់ជួបជុំកន្លងមកនេះតែងតែមានការបង្ក្រាបនោះបាទទោះបីមានឧបសគ្គប៉ុណ្ណាក៏ដោយលោកគ្រូខ្ញុំត្រូវតែរស់ទៅមុខជានិច្ចពីព្រោះស្វាមីរបស់ខ្ញុំគាត់មានខុសអីទេណាតឡាកាតេឡេខ្ញុំមិនជឿលើតឡាកាទេបានខ្ញុំអត់យកញាក់ទៅដាក់តឡាកាខ្ញុំសុកចិត្តយកញាក់ទៅដាក់តាមទូមហាអំណាចធំធំហ្នឹងហើយខ្ញុំលែងជឿលើតឡាកាតឡាកាតេឡេចាក់ពេលណាមិនដែររយុទ្ធធម៌ឲ្យពួកខ្ញុំជាជនរងគ្រោះពិតប្រាកដទេណាទង្វើនេះគឺខ្ញុំមិនអាចទទួលបានទេខ្ញុំនៅហើយហើយក៏ដែរជុំជុំគ្នានៅមុខតឡាកាដល់ដែររាល់ថ្ងៃសុខលោកត្រាតែមានដំណោះស្រាយមានបញ្ហាអីកើតឡើងក៏ខ្ញុំទៅដែរលោកគ្រូទោះបីខ្ញុំមិនហ៊ានស្លាប់ក៏ខ្ញុំទៅដែរលោកគ្រូខ្ញុំលែងខ្លាចស្លាប់ទេគ្រូបាទរស់ក៏ដូចស្លាប់ស្លាប់ក៏ដូចរស់ដំណាក់កាលនេះលោកគ្រូហ្នឹងហើយរស់ក៏ដូចស្លាប់ខ្ញុំយល់ពីរស់ដែរហើយខ្ញុំត្រូវទៅមុខដែរគ្រូបាទពីអារម្មណ៍បាទពីអារម្មណ៍ឈឺចាប់របស់លោកស្រីបូលីម៉ាបាទលោកស្រីមានប្រសាសន៍ថារស់ដូចស្លាប់ស្លាប់ក៏ដូចរស់ក៏ប៉ុន្តែទន្ទឹមនឹងនេះនៅក្នុងរយៈពេលប្រហែលថ្ងៃមួយនេះឃើញថាលោកនាយករដ្ឋមន្ត្រីបានបង្ហោះរូបភាពជួបជុំគ្រួសារហើយបង្ហាញពីភាពសុខដុមរមនាបង្ហាញពីភាពសុខសាន្តរបស់ខ្លួននៅក្នុងប្រទេសតែមួយនិយាយភាសាតែមួយហើយស្ថានភាពខុសគ្នាបែបនេះលោកស្រីមើលឃើញគ្រួសារមេដឹកនាំហើយជួបជុំសបាយបែបនេះតើលោកស្រីមានអារម្មណ៍បែបណាហើយឃើញពីការខុសគ្នាបែបណាទៅបាទចាខ្ញុំមានអារម្មណ៍មិនអាចទទួលបានទេគាត់សំបាយលើទុកប្រជាពលរដ្ឋរាប់លានអ្នកបាទគំនរទុកលើពួកខ្ញុំជនរងគ្រោះនេះរងអយុត្តិធម៌នេះខ្ញុំមិនអាចទទួលបានទេលោកគ្រូចាគាត់សំបាយលើទុកប្រជាជនក្រីក្រយំលហេងលហាមួយថ្ងៃគឺពួកខ្ញុំអត់ការងារធ្វើគេប្រឈប់ការងារខ្ញុំហើយនឹងកោវ៉ាដើម្បីបោះលែងប្តីខ្ញុំហ្នឹងហើយខ្ញុំមិនអាចទទួលបានទេគឺហាដៅគំនរទុកទឹកផ្នែកជាពលរដ្ឋខ្មែរគឺខ្ញុំមិនអាចទទួលបានទេវារដ្ឋមន្ត្រីពិតប្រាកដណាគេចេះជួយម្លែកហើយអ្វីខុសអ្វីត្រូវគេចេះបែងចែកហើយនេះនាយករដ្ឋមន្ត្រីខ្ញុំតែបាក់ពួកគ្រួសារលោកទេអត់មានជួយជាពលរដ្ឋខ្មែរអាហ្នឹងខ្ញុំនិយាយការពិតខ្ញុំអត់និយាយការពីទេនិយាយការពីខ្លាញ់ផ្ទះបាញ់ហ្នឹងហើយខ្ញុំសុខចិត្តនិយាយការពិតបាទសូមអរគុណច្រើនសូមជម្រាបលាបាទចលនានាងជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរបស់លោកទីនសាការីយ៉ានិងលោកស្រីសុកប៉ូលីម៉ាភរិយារបស់លោកខឹមភីណាដែលជាចៅសង្កាត់ជាប់ឆ្នោតនៅផ្សារដេប៉ូ3ក្នុងខណ្ឌទួលគោកពីការបដិញ្ញាចិត្តបដូរស្លាប់ដើម្បីទាមទារសេរីភាពរបស់ប្តីលោកស្រីចូលនៅនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីតកទៅនឹងការបង្ក្រាបនិងការធ្វើទុកបុកម្នេញអ្នកតវ៉ានេះតើអ្នកវិភាគនិងអ្នកខ្លំមើលស្ថានភាពនយោបាយយល់ឃើញយ៉ាងណាតើក្រសួងយុតិធម៌និងតុលាការគួរមានចំណាត់ការណាមួយទៅលើក្រមសន្តិសុខដែលប្រៅអំពើហឹង្សាវាយដំក្រុមអ្នកតវ៉ាទាមទារឲ្យដោះលែងមេដឹកនាំសហជីពនិងសកម្មជនព្រំដែនលោករងឈុននិងទាមទារយុតិធម៌សង្គមនោះដែរឬទេលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះលោកអ្នកនាងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តក្រចេះឲ្យដឹងថាប្រជាសហគមន៍អភិរក្សផ្សោតព្រែកកំពីនៅក្នុងខេត្តនេះស្ដាយស្រណោះចំពោះការបាត់បង់ត្រីផ្សោតដែលជាប្រភពចំណូលសេដ្ឋកិច្ចរបស់សហគមន៍ជាបន្តបន្ទាប់ដោយសារតែបទល្មើសនេសាទនឹងការដាក់ពងរាយមងនៅតំបន់សំខាន់សំខាន់ដែលផ្សោតឆ្លងកាត់សហគមន៍ព្រែកកំពីអំពាវនាវជាថ្មីទៀតឲ្យអាជ្ញាធរនៅក្នុងខេត្តក្រចេះពង្រឹងការអនុវត្តច្បាប់នេសាទដើម្បីសង្គ្រោះត្រីផ្សោតនិងត្រីមេពូជនៅក្នុងតំបន់លោកវ៉ែនសុមេតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះប្រជាសហគមន៍អភិរក្សផ្សោតព្រែកកំពីនៅឃុំសំបុកស្រុកចិត្តបុរីឲ្យដឹងនៅថ្ងៃទី23សីហាថាការប្រើប្រាស់ឧបករណ៍ឆក់នឹងការពង្រាយមងចាប់ត្រីក្នុងអន្លង់ផ្សោតនៅតែកើតមានច្រើនគួរឲ្យព្រួយបារម្ភដែលបង្កគ្រោះថ្នាក់ដល់ការចិញ្ចឹមជីវិតរបស់ត្រីនិងសត្វផ្សោតនៅរដូវបិទនេសាទនេះសហគមន៍អភិរក្សផ្សោតព្រែកកំពីថ្លែងសុំលាក់ឈ្មោះអះអាងថាក្រុមជនល្មើសជាច្រើនក្រុមនៅតែលួចឆក់ត្រីនិងពង្រាយមងនៅអន្លង់អភិរក្សផ្សោតព្រែកកំពី
និងតំបន់ប្រជុំកោះតាមបណ្ដោយទន្លេមេគង្គរាំងខ្ទប់ដំណើរសត្វផ្សោតនិងត្រីមេពូជឡើងចុះលោកថារយៈពេល6ខែដើមឆ្នាំ2020មានផ្សោត3ក្បាលហើយបានងាប់ដោយសារក្រុមជនល្មើសប្រើឧបករណ៍នេសាទខុសច្បាប់ដូចជាឆក់ក្តៅឬត្រជាក់និងពង្រាយមងនៅតំបន់សំខាន់ៗដែលផ្សោតឆ្លងកាត់លោកបន្ថែមថាត្រីដែលគេតាំងលក់នៅលើទីផ្សារខេត្តក្រចេះភាគច្រើនបានមកពីការនេសាទខុសច្បាប់នៅអន្លង់អភិរក្សចូលដាច់ពេកតែវាបើពួកឆក់នឹងនៅកាន់តែខ្លាំងនៅអត់មានបាត់ទេក៏វាអត់ចេះបាត់ទេទឹកឡើងចេះហ្នឹងវាចូលឆក់ស្មីហ្នឹងឈ្លក់ឆក់ពួកឯងនៅតែឆក់រហូតដល់ថ្ងៃហ្នឹងវាឆក់យកលុយវាឆក់ឲ្យលុយគេអាពួកអស់ហ្នឹងយើងមកថាអត់អស់ទេអត់ចេះនៅប្រចាំថ្ងៃមកខ្លាំងហ្នឹងអាពួកឆក់ហ្នឹងក៏ដល់ឆក់អញ្ចឹងវាខាន់ហើយស្ទីស្ទីអស់អាត្រីក៏អស់ស្អីក៏អស់អាស៊ីសេរីបានព្យាយាមតាក់ទងប្រធានឆ្មាំទន្លេនឹងជាអនុប្រធានរដ្ឋបាលជលផលខេត្តក្រចេះលោកពុកពន្លកដើម្បីសុំការបំភ្លឺរឿងនេះតែទរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី23សីហាចំណែកមេឃុំសំបុកលោកទុយសវណ្ណាទទួលស្គាល់ថាមានការលួចឆក់ត្រីនិងពង្រាយមងក្នុងអន្លង់ផ្សោតក៏ប៉ុន្តែករណីនេះកើតមានតែទួចប៉ុណ្ណោះលោកថាថ្មីៗនេះសមត្ថកិច្ចបានចាប់ឃាត់ឧបករណ៍នេសាទខុសច្បាប់រួចដុតបំផ្លាញចោលមួយចំនួនចំណែកជនសង្ស័យជិត20នាក់ដែលអាជ្ញាធរបញ្ជូនឈ្មោះទៅតុលាការក្នុងនោះមួយចំនួនធំបានបោះបង់មុខរបរនេសាទខុសច្បាប់ចោលរីឯអាជ្ញាធរឃុំបានបញ្ជូនប្រជាការពារភូមិជិត10នាក់ដាក់វេនគ្នាចុះល្បាតជាប្រចាំដើម្បីទប់ស្កាត់បទល្មើសនេសាទខុសច្បាប់អ្នកដែលប្រព្រឹត្តវានៅតែលើកប្រព្រឹត្តតែប៉ុន្តែវាអត់មានត្រង់ត្រីធំដូចមុនមុនវាចំហបងទាំងថ្ងៃទាំងយប់ឥឡូវវាលួចដែរប៉ុន្តែក្នុងវាលួចលាក់លួចលាក់មិនតែនេះតោះវាលួចណាបើថាឲ្យត្រង់ត្រេកធំ3 4ទូកចុះម្ដងទៅវងទៅវត្តដូចមុនទេឥឡូវអត់មានទេមកទល់នឹងពេលនេះទន្លេមេគង្គខាត់ក្រចេះមានសត្វផ្សោតរស់នៅចន្លោះពី55ក្បាលទៅ60ក្បាលសត្វផ្សោតទាំងអស់នោះកំពុងរស់នៅក្នុងអន្លង់អភិរក្ស5ទីតាំងផ្សេងគ្នារួមមានអន្លង់ខ្សាច់មកាអន្លង់កោះដំបងអន្លង់កោះផ្ដៅអន្លង់កន្ទុយកោះរងាវនិងអន្លង់ផ្សោតកំពីក្នុងអាងទន្លេមេគង្គសហគមន៍ថាសត្វផ្សោតថយចុះពីមួយឆ្នាំទៅមួយឆ្នាំដោយសារបទល្មើសនេសាទខុសច្បាប់នៅអំពើពុករលួយនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបយល់ថាអាជ្ញាធរគួរតែលុបបំបាត់អំពើពុករលួយព្រោះអំពើពុករលួយបានអនុញ្ញាតឲ្យជនល្មើសប្រើឧបករណ៍នេសាទខុសច្បាប់ក្នុងតំបន់ផ្សោតរស់នៅនិងនៅកន្លែងសត្វផ្សោតស្វែងរកចំណីធ្វើឲ្យប៉ះពាល់ដល់ជីវិតផ្សោតលោកក៏សម្គាល់ថាអន្លង់ត្រីមេពូជាច្រើនកន្លែងបានវិនិច្ឆ័យអន្តរាយដោយសារឧបករណ៍ឆក់និងការនេសាទខុសច្បាប់សូមសនំពោឲ្យត្រីជំនាញឆ្លោតដែនដីនឹងរួមគ្នាពង្រឹងតាមដានឲ្យបានច្បាស់លាស់នៅអំពើពុករលួយដើម្បីទប់ស្កាត់ដោយអនុវត្តយ៉ាងគត់មុតទៅលើច្បាប់ស្ដីពីជលផលអង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានធម្មជាតិបានបង្ហោះសារតាមបណ្ដាញសង្គមដោយចាត់ទុកថាការបណ្ដែតមងក្នុងតំបន់ផ្សោតរស់នៅនិងឆ្លងកាត់គឺជាការគំរាមកំហែងធ្ងន់ធ្ងរដល់ជីវិតសត្វផ្សោតក្នុងអាងទន្លេមេគង្គអង្គការនេះស្នើឲ្យឆ្មាំទន្លេអាជ្ញាធរពាក់ព័ន្ធខេត្តក្រចេះនិងខេត្តស្ទឹងត្រែងសហការគ្នាតាមដាននិងបង្ក្រាបសកម្មភាពនេសាទខុសច្បាប់គ្រប់ប្រភេទជាពិសេសត្រូវបង្ក្រាបការពង្រាយមងក្នុងតំបន់ការពារសត្វផ្សោតក្នុងអាងទន្លេមេគង្គខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីលោកអ្នកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីតំណាងយុវជនខ្មែរថាវរៈលោកហ៊ុនវណ្ណៈត្រូវបានអាជ្ញាធររដ្ឋាភិបាលចាប់ឃុំខ្លួនដាក់ពន្ធនាគារ2ដងដោយសារតែលោកលះបង់សេចក្តីសុខផ្ទាល់ខ្លួនហើយស្ម័គ្រចិត្តធ្វើសកម្មភាពតស៊ូមតិនិងទាមទារយុត្តិធម៌នៅក្នុងសង្គមកម្ពុជាដែលលោកមើលឃើញថាសង្គមមួយនេះពោពេញដោយភាពអយុត្តិធម៌ការនៅមានសេរីភាពសកម្មជនសង្គមរូបនេះតែងតែប្រាប់ឪពុកម្ដាយនិងមិត្តភ័ក្តិនិងអ្នកស្គាល់គ្នាថាលោកបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់លះបង់គ្រប់បែបយ៉ាងដើម្បីប្រឆាំងនឹងភាពអយុត្តិធម៌ហើយប្រែក្លាយសង្គមជាតិឲ្យមានយុត្តិធម៌ពិតប្រាកដតើហេតុអ្វីបានជាលោកហ៊ុនវណ្ណៈមិនរុញរាហ៊ានបដិផ្ដាច់លះបង់គ្រប់បែបយ៉ាងដើម្បីទាមទារយុត្តិធម៌សង្គមចាសសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកសេចបណ្ឌិតអំពីរឿងនេះដូចតទៅតំណាងយុវជនក្រមខ្មែរថៅរៈលោកហ៊ុនវណ្ណៈមានវ័យ38ឆ្នាំកំពុងជាប់ពន្ធនាគារលើកទី2នៅពន្ធនាគារព្រៃសរដែលតុលាការបានចោទប្រកាន់លោកពីបទញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គម
ពាក់ព័ន្ធនឹងករណីដែលលោកចេញមុខតវ៉ាទាមទារឲ្យដោះលែងលោករងឈុនមេដឹកនាំសហជីពដែលត្រូវបានចាប់ខ្លួនតាក់ទងនឹងការរិះគន់ការបំពានព្រំដែនកម្ពុជានិងវៀតណាមសហគមន៍ជាតិនិងអន្តរជាតិបានចាត់ទុកថាការចាប់ខ្លួននិងចោទប្រកាន់ពីសំណាក់អាជ្ញាធររដ្ឋាភិបាលនេះគឺជាការបំបិតសិទ្ធិសេរីភាពជាមូលដ្ឋាននិងមានចេតនាគំរាមកំហែងយុវជនផ្សេងទៀតក្នុងការបញ្ចេញមតិរបស់ពួកគេកើតនៅក្នុងឆ្នាំ1982ក្នុងគ្រួសារដែលមានជីវភាពមធ្យមស្ថិតនៅក្នុងសង្កាត់ទួលសង្កែខណ្ឌរិស័យកែវក្រុងភ្នំពេញលោកហ៊ុនវណ្ណៈគឺជាសិស្សពូកែម្នាក់នៅពេលដែលរៀននៅសាលាចំណេះទូទៅនិងឧត្តមសិក្សាលោកជាកូនទី2ក្នុងចំណោមបងប្អូន3នាក់កាលនៅក្មេងលោកហ៊ុនវណ្ណៈប្រាប់គេប្រាប់ឯងថាពេលរៀនចប់លោកនឹងធ្វើការងារលះបង់ដើម្បីប្រយោជន៍សង្គមឲ្យតលតបានម្ដាយរបស់លោកហ៊ុនវណ្ណៈគឺលោកសីទីម៉ារីរំលឹកថាពេលនៅតូចលោកហ៊ុនវណ្ណៈទន្ទេញជាប់មាត់ថារស់នៅមួយជាតិនេះឲ្យតែបានស្លាប់ទៅមានប្រយោជន៍សម្រាប់សង្គមជាតិគឺអស់ចិត្តហើយកាលនោះលោកស្រីមិនសូវជាចាប់អារម្មណ៍នឹងសម្ដីរបស់កូនទេព្រោះយល់ថាជាសម្ដីកូនក្មេងក៏ប៉ុន្តែនៅពេលលោកហ៊ុនវណ្ណៈរៀនចប់គឺលោកជំនះថានឹងធ្វើការទៀមទាយុទ្ធធរសម្រាប់សង្គមឲ្យតលតែបានព្រោះលោកក្រឡេកឃើញសង្គមសពថ្ងៃនេះពោពេញតែដោយភាពអយុត្តិធម៌និយាយថាគ្រោះនៅមកជីវិតងាប់ទៅឲ្យមានកិត្តិយសនឹងជាតិនឹងសង្គមហ្នឹងវិញនិយាយតាំងពីបីគេរៀនចប់ពីជួយសង្គមជួយជាតិអញ្ចឹងនិយាយថាជំនុំគ្នាអញ្ចឹងយើងក៏ស្ដាប់ទៅចោលស្ដាប់ចោលទៅដល់ពេលឥឡូវចូលធ្វើការអញ្ចឹងក៏គ្នាមិនចេញណានិយាយមិនបងប្អូនគាត់មិនមិនគេមកជុំបងប្អូនធ្វើបុណ្យធ្វើទានអីម្ដងទៅយើងធ្វើបុណ្យជុំមីជុំមីអីគេគាត់ថាអើចាស់ហើយហូអនាគតហូអីទៅហើយការអញ្ចឹងជាអនាគតទេមានណាទីយោហើយញ៉ែយមឺអញទៅស្ដឹងគេណាយោអញ្ចឹងថាវ៉ាស់តែតែវាមិនយោហើយអញ្ចឹងលោកហ៊ុនវណ្ណៈទទួលបានអាហារូបករណ៍បរិញ្ញាបត្រជំនាញពលវិទ្យាហៅកាត់ថា IT នៅថ្នាក់ឧត្តមសិក្សាកាលពេលរៀនចប់បរិញ្ញាបត្រដំបូងលោកហ៊ុនវណ្ណៈធ្វើការនៅកន្លែងជួសជុលកុំព្យូទ័រមួយកន្លែងក្រោយមកលោកចេញរកស៊ីដោយខ្លួនឯងគឺជាអ្នកបញ្ចូលកម្មវិធីក្នុងទូរស័ព្ទដៃនិងជួសជុលទូរស័ព្ទនៅផ្សារសូរិយានិងក្រោយមកទៀតលោកបានត្រឡប់ទៅរកស៊ីឡានដឹកដីនិងធ្វើស្រែជាមួយឪពុកនៅខេត្តកំពង់ធំវិញក៏ប៉ុន្តែដោយសារតែនិស័យពីកំណើតនឹងការសម្លឹងឃើញតែរឿងអយុត្តិធម៌នៅក្នុងសង្គមបានជំរុញឲ្យលោកហ៊ុនវណ្ណៈលះបង់ការងារទាំងអស់មកចូលរួមសកម្មភាពថែរក្សាបរិស្ថាននិងទាមទារយុត្តិធម៌សង្គមវិញនៅក្នុងអំឡុងឆ្នាំ2016លោកសីទីម៉ារីរំលឹកថាដំបូងឡើយឪពុកម្ដាយវ័យជរាទៅហើយមានការព្រួយបារម្ភនិងតែងតែហាមឃាត់កូនប្រុសរូបនេះរហូតឆ្លោះប្រកែកគ្នាទៀតផងឯសាច់ញាតិជិតឆ្ងាយមានបងប្អូនមីងមាក៏តែងតែពន្យល់លោកហ៊ុនវណ្ណៈកុំឲ្យធ្វើការងារទាមទារយុត្តិធម៌សង្គមដោយពួកគេប្រាប់ថាយុវជនសាមញ្ញម្នាក់មិនអាចទូលរែកផែនដីកម្ពុជាតែម្នាក់ឯងរួចទេតែទោះយ៉ាងណាលោកហ៊ុនវណ្ណៈនៅតែមិនស្ដាប់និងបន្តជំនះដដែលហើយអះអាងថាអ្វីដែលលោកធ្វើគឺជាកិច្ចការងារត្រឹមត្រូវកើតចេញពីឆន្ទៈកើតចេញពីចិត្តម្ដាយរបស់លោកហ៊ុនវណ្ណៈបន្តថាមកទួលនៅពេលបច្ចុប្បន្ននេះក្រុមគ្រួសារនិងសាច់ញាតិបានរំសាយកំហឹងចំពោះលោកហ៊ុនវណ្ណៈនិងចាប់ផ្ដើមនាំគ្នាស្ញប់ស្ញែងនិងអាណិតអាសូរដល់លោកហ៊ុនវណ្ណៈជាខ្លាំងនៅពេលរងភាពអយុត្តិធម៌ម្ដងហើយម្ដងទៀតដោយសារតែលោកតែងតែឈឺឆ្អាលរឿងសង្គមដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិគាត់ដែរថាមិនទៅធ្វើអីម្នាក់ឯងកើតទេហើយយើងទៅថំត្រឹងធ្វើអីគាត់ស្ដាប់វាស្រឡាញ់ស្រឡាញ់ពូហ្មងគាត់មិនខ្ញុំស្ដាប់ដេញឲ្យយកប្រពន្ធអីកូនប្រមយកទៅវាថាម៉ែខ្ញុំធ្វើការអញ្ចឹងវាអានាំឲ្យប្រគេពិបាកទេនិយាយថាហើយនៅធ្វើការអញ្ចឹងរហូតទៅអីវាយល់វាខ្ញុំនិយាយថាម៉ែតាមនិយាយក៏ដែរឲ្យតែយើងស្រឡាញ់អាហ្នឹងយើងមានទឹកចិត្តធ្វើអីតែយើងអត់ស្រឡាញ់អត់ចូលចិត្តការងារហ្នឹងអត់ស្រឡាញ់ការងារហ្នឹងយើងគ្មានទឹកចិត្តអឺនេះខ្ញុំស្រឡាញ់ហ្មងម៉ែអាចឹងតែខ្ញុំគឺមិនចេះគាំទ្រកូនចឹងហើយនៅពាក់កណ្ដាលឆ្នាំ2016លោកហ៊ុនវណ្ណៈបានចូលរួមធ្វើជាសកម្មជនស្ម័គ្រចិត្តនៃអង្គការមេដាធម្មជាតិហើយធ្វើសកម្មភាពប្រឆាំងការបូមខ្សាច់នៅខេត្តកោះកុងយ៉ាងផលផុសស្ថាបនិកអង្គការមេដាធម្មជាតិហើយបច្ចុប្បន្នជាប្រធានចលនាមេដាធម្មជាតិលោកអាឡិកហ្គាន់ត្រូសាលេសដេវីតសិនថ្លែងថាលោកបានស្គាល់លោកហ៊ុនវណ្ណៈក្រោយពេលគិតកម្មបដិទ្ធកែមលី
លោកអាលិចថាលោកហ៊ុនវណ្ណៈជាមនុស្សមានឆន្ទៈខ្ពស់ក្នុងការជួយការពារបរិស្ថាននិងសង្គមវណ្ណៈដូចជាមនុស្សដែលលះបង់ច្រើនគាត់មានកម្លាំងចិត្តច្រើនដើម្បីជួយជាតិជួយការពារសន្តិធម្មជាតិជួយការពារដល់សិទ្ធិមនុស្សហើយខ្ញុំឃើញថាគាត់មនុស្សមានសេចក្តីក្លាហានហើយក៏គាត់ជាមនុស្សដែលមានភាពច្នៃប្រឌិតនៅក្នុងការងារហើយគាត់បានចាក់ចែងពីមេដាធម្មជាតិតាំងពីខែ12ឆ្នាំ2019ប៉ុន្តែយើងនៅតែថែរក្សាទំនាក់ទំនងគ្នាទៅវិញទៅមកនៅឆ្នាំ2017លោកហ៊ុនវណ្ណៈនិងសមាជិកអង្គការមេដាធម្មជាតិបានធ្វើសកម្មភាពទាមទារឲ្យបញ្ឈប់ការបូមខ្សាច់នៅខេត្តកោះកុងនាំចេញទៅលក់នៅប្រទេសសិង្ហបុរីយ៉ាងក្លៀវក្លាមួយរយៈក៏ត្រូវជាប់ពន្ធនាគារជាលើកទី1ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទប៉ះពាល់ដល់សិទ្ធិខាងរូបភាពបុគ្គលក្រោយពីដែលលោកនិងសមាជិកម្នាក់ទៀតឈ្មោះដឹមគុណឌីថតបានសាឡងបូមខ្សាច់របស់ក្រុមហ៊ុន SEZ របស់សមាជិកព្រឹទ្ធសភាគណៈបកការអំណាចគឺលោកអុកញ៉ាលីយ៉ុងផាត់នៅដែនសមុទ្រនៅក្នុងខេត្តកោះកុងចៅក្រមសាលាដំបងខេត្តកោះកុងកាត់ក្តីលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីនៅខែកុម្ភៈឆ្នាំ2018ឲ្យជាប់ពន្ធនាគារមួយឆ្នាំតែឲ្យអនុវត្តទោស5ខែនិងពិន័យប្រាក់ម្នាក់ចំនួន1លានរៀលហើយទោសនៅសល់ត្រូវព្យួរដល់ពេលបច្ចុប្បន្នអង្គការមេដាធម្មជាតិនិងក្រុមអង្គការឃ្លាំមើលសិទ្ធិមនុស្សថ្កោលទោសចំពោះការចាប់ខ្លួនពេលនោះដោយហៅថាការចាប់ខ្លួននេះជាការបំបាក់ស្មារតីក្រុមយុវជនឲ្យភ័យខ្លាចមិនហ៊ានចេញមុខធ្វើកិច្ចការដែលមានប្រយោជន៍ដល់សង្គមក្រោយពេលមានសេរីភាពមកវិញលោកហ៊ុនវណ្ណៈបានបន្តសកម្មភាពការងារបរិស្ថានជាមួយនឹងអង្គការមេដាធម្មជាតិដដែលបន្ទាប់មកនៅដើមឆ្នាំ2020លោកនិងយុវជនមួយចំនួនទៀតបានបង្កើតក្រុមយុវជនមួយក្រុមដោយដាក់ឈ្មោះថាខ្មែរថាវរៈក្រុមខ្មែរថាវរៈនេះបានធ្វើសកម្មភាពសង្គមទូលំទូលាយជាងក្រុមចលនាមេដាធម្មជាតិដោយប្រើប្រាស់សិទ្ធិពលរដ្ឋក្នុងការទាមទាររោគយុទ្ធធរសង្គមនិងបញ្ហាព្រំដែនជាដើមសមាជិកក្រុមខ្មែរថាវរៈមួយរូបគឺកញ្ញាសូមេតាប្រាប់ថាលោកហ៊ុនវណ្ណៈបង្កើតក្រុមខ្មែរថាវរៈនេះឡើងគឺដើរតាមមាគ៌ាទ្រឹស្ដីនៃបណ្ឌិតកែមលីក្នុងការបណ្ដុះគំនិតនិងចងក្រងជាក្រុមយុវជនកញ្ញាសូមេតាបន្តថាលោកហ៊ុនវណ្ណៈប្រាជ្ញាមុតមមក្នុងសកម្មភាពសង្គមចាប់តាំងពីមានឃាតកម្មលើបណ្ឌិតកែមលីកញ្ញាបន្តទៀតថាលោកហ៊ុនវណ្ណៈបានបបួលនិងចងក្រងក្រុមយុវជនស្រឡាញ់សង្គមឲ្យចូលរួមជាក្រុមខ្មែរថាវរៈហើយកញ្ញាទទួលស្គាល់ថាលោកហ៊ុនវណ្ណៈគឺជាមនុស្សហ៊ានលះបង់ដើម្បីសង្គមពិតមែនជារឿយៗលោកហ៊ុនវណ្ណៈនិងក្រុមខ្មែរថាវរៈតែងតែរងការគំរាមកំហែងពីជនមិនស្គាល់មុខដូចជាអ្នកហ៊ានរិះគន់រដ្ឋាភិបាលផ្សេងទៀតដែរដូចជាករណីជនមិនស្គាល់មុខជិះឡានមកគៀវតោក្រុមយុវជនឲ្យដួលជនមិនស្គាល់មុខតាមដានក្រុមយុវជនការប្រើហិង្សាបង្ក្រាបពេលចេញតវ៉ាការលៀបពណ៌ថាជាក្រុមប្រឆាំងនិងការប្រើប្រាស់សំណុំរឿងក្តីចាស់ដើម្បីដាក់សម្ពាធលើលោកហ៊ុនវណ្ណៈជាដើមកញ្ញាសូមេតាអាងថាលោកហ៊ុនវណ្ណៈជាមនុស្សរឹងមាំហើយទោះបីជាមានការធ្វើបាបច្រើនលើកច្រើនសារយ៉ាងណាក៏ដោយក៏លោកបន្តស្លុតដែរលោកហ៊ុនវណ្ណៈក៏មិនដែលខ្លាចអំពីការចាប់ដាក់ពន្ធនាគារឬការលុបបាញ់សម្លាប់នោះដែរក្រៅពីអាចលើកទឹកចិត្តខ្លួនឯងលោកហ៊ុនវណ្ណៈក៏ជាមនុស្សមានការលើកទឹកចិត្តដល់អ្នកដទៃផងដែរនឹងតែងតែប្រាប់ក្រុមយុវជនកុំឲ្យព្រួយបារម្ភកុំចុះចាញ់កុំរាថយកុំបាក់ទឹកចិត្តកុំភ័យកុំស្លន់ស្លោហើយត្រូវធ្វើសកម្មភាពបន្តដើម្បីផលប្រយោជន៍ជាតិជានិច្ចពេលដាក់សម្ពាធមិនអោយគាត់ធ្វើការងារនឹងទីតែគាត់ឆ្លាញ់ជាតិរបស់គាត់គាត់មិនចង់ឃើញពលរដ្ឋរងទុក្ខគាត់នៅតែបន្តរហូតដល់រាល់ថ្ងៃនេះគេចាប់គាត់មួយរយៈហ្នឹងក៏គេតាមដានគាត់ដែរតែគាត់អត់ខ្លាចគាត់ថាគាត់អត់ខុសអីផងបើគេចង់បាញ់សម្លាប់បាញ់ទៅតាំងពីបង្កើតក្រុមខ្មែរថាវរៈមកលោកហ៊ុនវណ្ណៈប្រឈមការធ្វើបាបច្រើនដងហើយដោយសារការចេញជួយតវ៉ារោគយុទ្ធធរដូចជាករណីតវ៉ាទាមទារដោះលែងសកម្មជនប្រៃឈើលោកអ៊ូចលេងនៅខេត្តកោះចេះការធ្វើយុទ្ធនាការនៅខេត្តបាត់ដំបងទាមទារឲ្យផ្អាកបង់ប្រាក់ទៅធនាគារក្នុងវិបត្តិជំងឺ COVID-19 ការថតវីដេអូនៅខេត្តសៀមរាបនិងខេត្តកំពង់ចាមក្នុងយុទ្ធនាការទាមទារឲ្យរដ្ឋាភិបាលបញ្ចេញកញ្ចប់ថវិកាជាតិជួយសងបំណុលធនាគារជំនួសប្រជាពលរដ្ឋក្រីក្រការដើរតវ៉ាទាមទាររោគយុទ្ធធរក្នុងខួប4ឆ្នាំនៃឃាតកម្មលោកបណ្ឌិតកែមលីនៅខេត្តតាកែវការចូលរួមសកម្មភាពជិះកង់ផ្សព្វផ្សាយអំពីសក្តានុពលនៃតំបន់កោះកុងក្រៅជាមួយនឹងក្រមចលនាមេដាធម្មជាតិនិងសកម្មភាពដើរតវ៉ាទាមទារឲ្យដោះលែងលោករងឈុននៅក្នុងរាជធានីភ្នំពេញជាដើមក្នុងការតវ៉ាកន្លងមកអាជ្ញាធរខេត្តកោះកុងធ្លាប់ឃាត់ខ្លួនលោកហ៊ុនវណ្ណៈ
និងយុវជនក្រុមខ្មែរថៅរៈម្ដងហើយដោយតម្រូវឲ្យធ្វើកិច្ចសន្យាបញ្ឈប់សកម្មភាពជិះកង់តវ៉ាជាថ្នូរនឹងការដោះលែងតែលោកហ៊ុនវណ្ណៈបដិសេធប្រិទ្ធមេដៃលើកិច្ចសន្យាដោយអះអាងថាការជិះកង់ផ្សព្វផ្សាយពីសម្រាប់កោះកុងក្រៅมันបានធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់សង្គមនិងពុំមែនជាទង្វើខុសច្បាប់នោះទេក្រោយមកទៀតអាជ្ញាធរខេត្តបាត់ដំបងបានឃុំខ្លួនលោកនិងសមាជិករបស់លោកជាច្រើនម៉ោងនៅស្នងការខេត្ត